នៅកាន់តែកដៅហើយយ៉ាងមិនអិចេះពេលនេះគណៈរុស្ស៊ីជំរុញឲ្យកូសូវ៉ូបញ្ឈប់បង្កហេតុចាំពេលមានភាពតានតឹងរឿងព្រំដែនស្របពេលមានបញ្ហាព្រំដែនកាន់តែតានតឹងខ្លាំងឡើងរវាងកូសូវ៉ូនិងស៊ែប៊ី ដែលធ្លាប់រំរស់ជាប្រទេសតែមួយនៅក្នុងសម័យសង្គមនិយមនោះរុស្ស៊ីបានចម្រាញ់ឲ្យរដ្ឋាភិបាលព្រ ਿਸ ទីណាត្រូវតែបញ្ឈប់នៅកັບមង្កលហេតនិងលើកម្ពុះដល់សិទ្ធិមនុស្សរបស់ជនជាតិសាក់ប៊ីដែលរស់នៅក្នុងតំបន់ភៀកខាងកើតសាព័រមៀនរេប៊្លិកវើលបានជាផ្សាយនៅថ្ងៃច័ន្ទទី1ខែសីហាឆ្នាំ2022ថាចម្ពីលបានរលើថ្មីនៃវិបត្តព្រំដែនរវាងកូសូវ៉ូនិងសាក់និងសាក់ប៊ីនោះ រុស្ស៊ីបានជំរុញឲ្យរដ្ឋាភិបាលព្រ ਿਸ ទីណាប្រតិក ོས་ សពោត្រូវតែបញ្ឈប់នៃការបង្កហេតុនិងលើកកំពស់សិទ្ធិមនុស្សរបស់ជនជាតិសាកប៊ីដែលរស់នៅក្នុងនំបន់ខាងជើង ជាមួយគ្នានេះដែរអ្នកនាំពាក្យក្រសួងការបរទេសរុស្ស៊ីលោកស្រី Maria Sakarova កាលពីថ្ងៃអាទិត្យបានជំរុញឲ្យសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបដែលកំពុងតែគ្រប់គ្រងតំបរទេសកូសូវੋត្រូវតែអនុវត្តលើការអត់ធ្មត់និងគោរពសិទ្ធិរបស់ជនជាតិសាអប៊ីដែលរស់នៅក្រៅប្រទេសកូសូវੋក៏ប៉ុន្តែប្រចាំលោកมันត្រូវកឹតពីសិទ្ធិអំណាចរបស់រដ្ឋាភិបាល Pristina នៅក្នុងការដាក់ច្បាប់និងបົດបញ្ញត្តិរបស់ខ្លួន។ភាពតានតឹងនេះបានផ្ទុះឡើងដល់ភ្នាក់ងារទាំងសងខាងក្រៅពីកូសូវੋបាន ប្រកាសច្បាប់ព្រំដែនថ្មីសម្រាប់ជនជាតិសាក់ប៊ីចូលទៅក្នុងប្រទេសរបស់ខ្លួនទោះជាយ៉ាងណារហូតមកដល់ពេលនេះថ្មីបាកូសសាបូបានប្រកាសពីអ යි គារិយភាពរបស់ខ្លួនកាលពីខែមិថុនាឆ្នាំ2008យ៉ាងណាក៏ដោយក៏ប្រទេសនេះនៅមិនទាន់បានទទួលស្គាល់ពីចិនរុស្ស៊ីសាក់ប៊ីនិងអង្គការសហប្រជាជាតិជាទូទៅនៅឡើយដែរប៉ុន្តែមានប្រទេសជាង100បានទទួលស្គាល់អធិបតេយ្យភាពរបស់កូសសាបូ ច្បាប់ព្រំដែនថ្មីរបស់កោះសាវោត្រូវបានដាក់ឲ្យចូលជាធរមាននៅថ្ងៃច័ន្ទទី1ខែសីហាឆ្នាំ2022ចំពីលការអនុវត្តរបស់ពួកគេត្រូវបានពង្រីកពេលដែលអាចតែ ការតវ៉ាពីជំនជាសាក់ប៊ីនៅភៀកខាងជើងកូសូវ៉ូបានបដិសេធការផ្លាស់ប្តូររដ្ឋាភិបាលព្រ ਿਸ ទីណាតតើងនឹងស្លាកលេខនិងអត្តសញ្ញាណប័ណ្ណសូមជម្រាបថាសាធារណរដ្ឋសាព្វពន្ធយូហ្គោស្លាវីត្រូវបានប្រកាសឈ្មោះជាផ្លូវការរបស់ខ្លួននៅឆ្នាំ1946ក៏ប៉ុន្តែក្រោយការដួលរលំមកសាព្វពន្ធមួយនេះត្រូវបានបែងចែកคล้ายទៅជាប្រទេសជាច្រើនរួមមានទីមួយ Bosnia, ទី2 Croatia, ទី3 Kosovo, ទី4 Montenegro, ទី5 Macedonia ខាងជើង,ទី6 Serbia និងទី7 Kosovo នៃឯង។ចំពោះអត្ថបទព័ត៌មាននេះសូមចុចតាមនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា។